បងនៅនឹងមកស្រែពីរនាក់នេះពីនាក់ប្រុសកាក់នេះនេះហើយហែវហើយនេះមកយូរហែវហ្មងហែវចឹងមកវាចឹងហែវមានអីញ៉ាំនឹងល្អប៉ុណ្ណាមានអីញ៉ាំអត់ប្រុសកាក់? មាន អីគេ? តរ៉េ យោមានតរ៉េទៀតអូយយបាទអ្នកស្រែក៏មានតរ៉េបងប្អូននេះលើតែគេថាតរ៉េតរ៉េអូមានក្បាត់មកទៀតអូអែបស្នាក់នេះមានក្បាត់មានអីទៀតអូនេះបងប្អូនមិនដែលបានហូបតរ៉េនទេឥឡូវមានតរ៉េនមានអីណាណៃអូសឹងធ្លាប់នេះមើលនេះតរ៉េនបងប្អូននៅកដាវាស្រែមានតរ៉េនហូបទៀតចឹងនិយាយចឹងណាហើយអ្នកស្រែមានតរ៉េនហូបដែរអូខ្ញុំស្មានតែអ្នកហូបបានតែអ្នកក្រុងតែក៏ប៉ុន្តែអ្នកស្រែហូបបានដែរហ្នឹងឥឡូវបងប្អូនហូបអត់មកហូបទាំងអស់គ្នានេះតរ៉េនតិចច្រឡំថាមិនមែនតរ៉េនថាផ្លែអីគេផ្លែខ្នុរអត់មែនទេតរ៉េននេះតរ៉េនហើយ មិន ខ្នុរទេអានេះអីគេធូអី អានឹងខ្នោអានេះអន្តរ៉េន អូតរ៉េនតរ៉េនណាតរ៉េនអូនេះហូបបានដែរចឹងយើងអ្នកស្រែហូបតរ៉េនបានដែរនេះនៅកណ្ដាលវាស្រែចឹងហ្មងតោះឥឡូវយើងពុះហូបទាំងអស់គ្នាហ្មងចឹងតោះនេះបងប្អូនឥឡូវយើងពុះកណ្ដាលវាស្រែចឹងហ្មងបងកាក់នេះពុះកណ្ដាលវាស្រែចឹងហ្មងធ្វើម៉េចស្រូវយើងភ្លៀងមិនណយផលសោះមើលទៅស្រូវដឹងបានហូបអត់ទេឥឡូវសំខាន់ឥឡូវយើងហូបតរ៉េនសិនមើលថាអ្នកស្រែហូបតរ៉េនបានអត់តោះឥឡូវយើងពុះហ្មងចឹងពុះតរ៉េនមើលអែមប៉ុណ្ណឹងទៅ ទៅខ្ចីបើយើងអូទេអី នេះពុះមកបងមើល ចាប់បាត់ទៅហើយអំបិលបាត់ទៅហើយអំបិលអំបិលបងប្អូនយើងគឺអំបិលបាត់ទៅហើយអំបិលរសជាតិប្រៃប្រៃ ចាស់ទឹកចាស់ដីហូបបាត់ទេហើយ Talo. Sorry, sorry. អូនេះសាច់ល្អណាស់បងប្អូនហើយនេះអូអែមណាស់បងប្អូនហើយនេះអែមស្នេហ៍ហ្មងបាទហែវហ្មងបងប្អូនហូបទាំងអស់គ្នានេះវាលក្ខណៈវាមិនទាន់ទុំចូលទេបងប្អូនប៉ុណ្នេះហូបឆ្ងាញ់បណ្ដោយរួចហើយនេះជាជាតិហ្មង កកាក់ហាំហ៎ជាតិអត់ ណាញ់ ខាំហ៎ខាំក្រឹបហ៎នេះអត់ ណាញ់ អ្នកស្រែហូបត្រេនមកហ្នឹងបងប្អូនហូបដល់វាស្រែចឹងហ្មងមកបងប្អូនហូបទាំងអស់គ្នាជាតិបាទមកហូបទាំងអស់គ្នាបងប្អូន ញ៉ាំណៅ ខ្ងោយត្រេនណា ញ៉ាំណៅ